What's up guys, thanks for clicking and welcome to the lesson on ordinal numbers សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងវីដេអូថ្ងៃនេះខ្ញុំមកចូលរួមចែករំលែកដល់អ្នកទាំងអស់គ្នាអំពីលេខលំដាប់ពីទី1ដល់ទី20យើងប្រើប្រាស់ ordinal numbers ឬក៏លេខលំដាប់ដើម្បីបង្ហាញអំពីចំណាត់ថ្នាក់ឬទីតាំងលំដាប់ឬលេខរៀងជាន់ថ្នាក់កម្រិតនិងថ្ងៃខែជាដើមទី1 firstទី2 secondទី3 thirdទី4 fourthទី5 fifthទី6 sixthទី7 seventhទី8 eighthទី9 ninthទី10 tenthទី11 eleventhទី12 twelfthទី13 thirteenthទី14 fourteenthទី15 fifteenthទី16 sixteenthទី17 seventeenthទី18 eighteenthទី19 nineteenthទី20 twentiethសូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ See ya